គណៈកម្មការប្រគល់បាតត៌ជាតិកម្ពុជាបានសម្រេចទីតាំងរៀបចំការប្រកួតវគ្គផ្តាច់ព្រ័ត្រនៃពានរង្វាន់សម្ដេចតេជោហ៊ុនសែនថ្នាក់ខេត្តលើកទី14ឆ្នាំ2020ហើយដែលនឹងធ្វើឡើងនៅពហុកីឡដ្ឋានជាតិការកំណត់ទីតាំងនេះស្របពេលការប្រកួតៀបនឹងរោកគ្រុនបែកភិបវគ្គផ្តាច់ព្រ័ត្រតបិដ្ឋការប្រកួតវគ្គយកកណ្ដាផ្តាច់ព្រ័ត្រជើងទី2នឹងប្រព្រឹត្តទៅនាថ្ងៃទី22ខែកក្កដាឆ្នាំនេះដើម្បីកាត់សេចក្តី ចម្ពោះការប្រគួតវគ្គផ្ដាច់ព្រ័ត្រនៅពហុកីឡាឋានជាតិនេះដែរក្រុងនឹងធ្វើឡើងនៅថ្ងៃទី29ខែកក្កដាឆ្នាំមុខក្នុងនោះក្រុមត្រូវប្រជែងចំណាត់ថ្នាក់លេខ3និងប្រកួតម៉ោង3រសៀលហើយបែកភីប្រជែងជើងឯកនឹងត្រូវប្រកួតនាវេលាម៉ោង6ល្ងាច សមរំលឹកថាកាលពីឆ្នាំ2019វគ្គបដាច់ព្រាត់នៃពៀនសម្ដេចតាចុះហ៊ុនសែនឋានៈខេត្តបានធ្វើឡើងនៅកីឡដ្ឋានវិសាខាដែលពេលនោះក្រមជ្រើសខេត្តត្បូងឃ្មុំបានលើកពៀនក្រៅយកឈ្នះក្រមខេត្តសៀមរាប1ទល់នឹង0ហើយបច្ចុប្បន្នក្រមទាំងពីរកំពុងស្ថិតក្នុងបែកភិបវគ្គកណ្ដាលបដាច់ព្រាត់នៅឡើយក្រឡេកមកចាប់អារម្មណ៍លទ្ធផលនៃការប្រជែងកីអីវគ្គបដាច់ព្រាត់ឆ្នាំ2020នេះវិញកាលពីជើងទី1នៃវគ្គបែកកណ្ដាលបដាច់ព្រាត់ ក្រមការពីដំណើរជាងឯត្បូងខ្មុំបានយកស្នះខេតកែប2ទល់នឹង1ក្នុងដីស្របពេលខេតប្រៃវែងបានយកស្នះខេតសៀមរាប2ទល់នឹង0ក្រៅដីដូចនេះថ្ងៃអង្គារនេះក្រមទាំង4នឹងត្រូវផ្លាស់ប្ដូរទឹកដីគ្នាប្រកួតវិញម្ដងដើម្បីកាត់សេចក្តីរកក្រុមខ្លាំងឡើងទៅវែកផ្ដាច់ព្រាត់